ជំរាបសួរបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនដែលស្រឡាញ់ការចិញ្ចឹមគោគោស្រែគោច្បោកយកទៅបំពន់ហើយធាត់រយៈពេលខ្លីបានលក់ហើយបងប្អូនអាចតាក់ទងបានតាមរយៈ Facebook ខ្ញុំបានហ្នឹង KH Farm បាទហើយគោមេគោមេនេះកូនបាន3សាមេកូនវាទី1ហ្នឹងលក់បាត់ហើយចឹងហ្នឹងណាបងប្អូនហើយគោនេះគោកំពស់ប្រហែលជា1ម៉ែត្រ40មេវាមិនសូវធាត់ហ្មងទេគោស្គមស្គមវាការប្រាំងទៅវាអត់សូវមានអីស៊ីហើយអត់ធ្វើបានថែទេចាស់រវល់ណាមេនេះណាមេនេះលក់មកលាន70ម៉ឺនបងប្អូនណាលាន70ម៉ឺនហើយនេះកូនវាមួយទៀតអោបកូនណាអោបកូននេះកូននេះលក់50ម៉ឺនចុះចាបងប្អូន50ម៉ឺនកូននេះណាកូនមួយនេះ50ម៉ឺនចុះចាហើយនេះកូនវាមួយទៀតកូនទី2វាកូនទី1លក់បាត់ហើយហើយនេះកូនក្រោលមួយទៀតមួយនេះប្រហែលជា1ម៉ែត្រកកូតវាខាងនេះប្រហែលជាត្រឹមទ្រូងខ្ញុំ1ម៉ែត្រ7ជាងវាត្រឹមទ្រូងហើយកូននេះវាឆ្អឹងស្អាតយកទៅបំពន់ស្អាតហ៎បំពន់ឡើងលឿនកូននេះទៀតរើសទេបងប្អូនយកទៅចិញ្ចឹមបន្តចំណេញសិតតែមេតែកូនមួយឈ្មោលទូចមិញឈ្មោលនេះនេះមេនោះក៏មេដែរអញ្ចឹងមីមេនេះលក់មកលៀនជាងទេបងប្អូនមកលៀនជាងវាចង់កពស់មេវាមេវានេះមេវាកូនវាអញ្ចឹងមេនេះកាត់មកលៀន20មេកូនណាហើយមីមេវានោះមកលៀន7ហើយកូននេះ50ម៉ឺនហ្នឹងហើយហ្នឹងហើយបងប្អូនតែប៉ុណ្្នឹងទេបើឆ្លាញ់អាចទៅមកបាទអរគុណច្រើន